អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញុដារាចម្រៀងលោកនៅស៊ីនឿនត្រូវបានតុលាការឃុំខ្លួននៅមណ្ឌលអប់រំកែប្រែទី1ចោតប្រកាន់ពីបន់ចាថាតើមូលហេតុអ្វីនោះបានជាលោកនៅស៊ីនឿនត្រូវបានតុលាការចាប់ឃុំខ្លួននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមត្តជាច្រើនពិតជាបានស្គាល់ច្បាស់នៅតារាចម្រៀងលោកនៅស៊ីនឿនដែលជាតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមាសដែលមានទឹកដមសម្លេងផ្អែមស្រទន់គួរជាទីពេញចិត្តនិងទទួលបានកេរ្តិ៍ឈ្មោះបោះសម្លេងខ្លាំងគួរឲ្យកត់សម្គាល់ដោយឡែកនាថ្ងៃទី22ខែធ្នូឆ្នាំ2020 នៅលើគណនីបណ្ដាញសង្គម Facebook របស់លោកហេងឡុងបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2020តារាចម្រៀងផលិតកម្មរស្មីហងមាសលោកនៅស៊ីនឿនត្រូវបានតុលាការសម្រេចឃុំខ្លួននៅមណ្ឌលអប់រំកែប្រែទី1តាមដីការបង្គាប់ឲ្យឃុំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញក្រមការចោតប្រកាន់ពីបន់ គំរាមកំហែងថានឹងធ្វើឲ្យខូចខាតនឹងប្រើអំពើហិង្សាទៅលើអ្នកដែលកាន់កាប់អចលនវត្ថុដោយសុចរិតប្រព្រឹត្តនៅផ្ទះចំណុចលេខ 1729 ផ្លូវលំភូមិប្រែកតាឡុងទី2សង្កាត់ចាក់អង្រែក្រមខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីឆ្នាំ 2019 យ៉ាងណាមិញថ្ងៃទី 29 ខែធ្នូឆ្នាំ 2020 ដោយទទួលបានការសម្រាប់សម្រួលទៅសាលាដំបងរាជធានីភ្នំពេញក៏បានចេញដីការសម្រេចអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយសំអាងហេតុផល 8 ចំណុចជាក់ស្ដែងមកដល់ថ្ងៃទី30ខែធ្នូឆ្នាំ 2020 នេះលោកនៅស៊ីនឿនក៏បានមកជួបពិភាក្សាជាមួយខ្ញុំបាទហេងឡុងក្នុងនាមជាប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមដើម្បីស្វែងរក ពឹងពាក់មេធាវីស្ម័គ្រចិត្តរបស់សមាគមក្នុងការការពារសិទ្ធិនិងជួយរកយុត្តិធម៌ជូនគាត់តាមផ្លូវច្បាប់ក្នុងនោះដែរលោកនៅស៊ីនឿនបានបញ្ជាក់ថាទីតាំងដែលលោកបានចូលរស់នៅតាំងពីឆ្នាំ 2009ប៉ុន្តែឆ្នាំ2013ទើបលោកបានដាក់ពាក្យស្នើសុំកាន់កាប់ប្រើប្រាស់ដីធ្លីពីអាជ្ញាធរ ករណីនេះយើងខ្ញុំកំពុងពិភាក្សានិងពិគ្រោះយោបល់ជាមួយមេធាវីនិងក្រុមការងារផ្នែកច្បាប់ដើម្បីការពារនិងជួយរកយុត្តិធម៌តាមផ្លូវច្បាប់ចាពិតជាភ្ញាក់ផ្អើលមែនទែននៅពេលដែលដឹងរឿងមួយនេះលោកនៅស៊ីនឿនត្រូវបានតុលាការសម្រេចឃុំខ្លួននៅមណ្ឌលអប់រំកែប្រែ1តាមដីការបង្គាប់ឲ្យឃុំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញ ក្រមការចោតប្រកាន់ពីបទគម្រាមកំហែងថានឹងធ្វើឲ្យខូចខាតនិងប្រើអំពើហិង្សាទៅកាន់អ្នកកាន់កាប់អចលនវត្ថុដោយសុចរិតពេលនេះលោកនៅស៊ីនឿនក៏ត្រូវបាននៅក្រៅឃុំបណ្ដោះអាសន្នដោយសំអាងហេតុផល 8 ចំណុចយើងនឹងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះបែបណាហើយលោកនៅស៊ីនឿនទទួលបានយុត្តិធម៌ដែរឬទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា